ជាបឋមនេះខ្ញុំសូមអរកាយគោរពទៅដល់លោកគ្រូនាយកបិសារីនៃសាលាអន្តរជាតិ Skyline ជាទីគោរពជាបឋមនេះខ្ញុំសូមអរកាយគោរពទៅដល់លោកគ្រូនាយកបិសារីនៃសាលាអន្តរជាតិ Skyline ជាទីគោរពសូមគោរពទៅដល់លោកគ្រូអ្នកគ្រូនិងមិត្តភ័ក្តិទាំងអស់ដែលមានវត្តមាននៅទីនេះជាទីមេត្រីនាងខ្ញុំឈ្មោះសុគមវ៉ារ៉ាន់ជាសិស្សរៀនថ្នាក់ទី4កនៃសាលាអន្តរជាតិ Skyline សាខាចំការដូនហើយនេះខ្ញុំបានលើកយកប្រធានបទមួយដែលមានចំណងជើងថាព្រមវិហារធម៌ទី1មេត្តាទី2ករុណាទី3មុទិតាទី4ឧបេក្ខា1មេត្តាការអាណិតការស្រឡាញ់រាប់អានទី2ឧបេក្ខាការមានចិត្តទន់ភ្លន់ទី3មុទិតាការមានចិត្តរីករាយនឹងសេចក្តីល្អរបស់អ្នកដទៃទី4ឧបេក្ខាទី4ឧបេក្ខាការប្រកាន់ចិត្តជាកណ្ដាលមានរៀបរែងជាខាងណាមួយជាចុងក្រោយយើងខ្ញុំសូមអរគុណ